ចាក់ជើងណាចាក់មុតជើងខ្លួនឯងមើលចាក់គេណាអបាយើតើបានស្ពាយទេខោចូលហួងសាលាកុកអាតែឯងបានចូលអត់លេងមកចូលរំដាំគេជួបផងមិនយត់តាអត់ឃើញបានមកអោពីដោតក៏ឃើញប្រវត្តិកាមេរ៉ាមកនេះមកអូកូនខ្ញុំរកជាប់មកឆ្ងាញ់ណាអឺឯងចាំមើលឯងផ្ញើអាវីដេអូបេះគូនេះមើលបេះសក់គេខ្ញុំឃើញទៅគូទេម៉ែពីបែកគេបែកខ្លួនThank you.
នៅខ្ញុំតាមភ្នែកយើងយកកាមេរ៉ាមែនណងអូគ្រូ
ហើយពេលត្រាំនេះពេលបានច្រើនគាត់ថាត្រាំឲ្យគ្រប់រៀង4 10ជាង10ទីហើយត្រង់ទីដាក់ថ្មីចូលត្រង់ដាក់ឡំមកព្រោះយើងតន់ដាក់គ្នាកាប់ឲ្យតន់គិតទេឲ្យគ្នាទៅស្រង់ទៀតthe